ើសប្បុរសជនក្នុងស្រុកវាជាមធ្យោបាយមួយក្នុងការធានាលើនិរន្តរភាពនៃបេសកកម្មរបស់មូលនិធិដុនស្កូកម្ពុជាដែលជាអង្គភាពមិនរកប្រាក់ចំណេញថ្មីៗនេះដោយមានការគាំទ្រផ្នែកមធ្យោបាយពីស្ថាប័នធនាគារមួយចំនួនដូចជាធនាគារ ABA, Acidida, Wing, Canadia រួមទាំង WB Finance ផងនោះដែលបានផ្ដល់ភាពងាយស្រួលដល់សប្បុរសជនទូទៅក្នុងការចូលរួមឧបត្ថម្ភលើសកម្មភាពមនុស្សធម៌របស់ដុនបូស្កូកម្ពុជាលទ្ធផលនៃការឧបត្ថម្ភរបស់សិស្សចាស់ក៏ដូចមហាជនទូទៅតាមរយៈអេធនីគាក្នុងរយៈពេល10ខែកន្លងទៅគិតត្រឹមថ្ងៃទី30កក្កដា2021នេះមូលនិធិដុនបូស្កូកម្ពុជាទទួលបានការឧបត្ថម្ភពីសិស្សប្រជាជនចំនួន310នាក់ហើយក្នុងនោះមានចំនួន601ដងនៃប្រតិបត្តិការដែលគិតជាប្រជុំជារៀងរាល់ខែមានសប្បុរសជនប្រមាណ60នាក់បានរួមចំណែកលើការអប់រំក្មេងៗនិងយុវជនក្រីក្រនៅកម្ពុជាសាដេសាចាដុនបូស្កូអ្នកមានចិត្តសប្បុរសជួយមូលនិធិដុនបូស្កូកម្ពុជាមូលនិធិដុនបូស្កូកម្ពុជាមានអាយុ30ឆ្នាំចាប់ផ្ដើមនៅឆ្នាំ1991ដល់សប្ដាហ៍នេះមានសាលារៀននៅចរើនខេត្តចរើនកន្លែងមានគ្រូអ្នកគ្រូបង្រៀនទាំងបរទេសទាំងខ្មែរឥឡូវនេះដុនបូស្កូកម្ពុជាវាក៏ដូចជាមូលនិធិមួយនៅក្នុងស្រុកផង International ផងយន្តការឃើញកាងារបរគុបូស្កូសម្រាប់អប់រំយុវជនប្រក្រគាត់ក្មេងប្រក្រហើយបន្តទៀតទៅស្វាគមន៍យើងសប្តាហ៍ថ្ងៃនេះនៅពិភពលោកមានបញ្ហាសេដ្ឋកិច្ចច្រើនមានបញ្ហាប៉ាន demic មានបញ្ហាមួយចំនួនព្រោះយើងត្រូវតែឈរដោយកម្លាំងរបស់យើងដោយខាងងាររបស់យើងផងហើយអ្នកដែលមានចិត្តសប្បុរសនៅស្រុកសពផងបងប្អូនចង់អរគុណសច្ចៈអ្នកទាំងអស់គ្នាដែលជួយមូលនិធិរបស់កម្ពុជាខាងរយៈ application ទូរស័ព្ទគឺជាជួយខាងធនាគារ ABA ធនាគារ SLIDA កាណាឌីយ៉ារួមខែក៏មានជាង60អ្នកដែលកាត់ដល់សាលានឹងចង់ជួយសាលាយើងអានេះក៏ជាចំណាយមួយដែលជួយឲ្យយើងចូលដោយកម្លាំងរបស់យើងនៅមួយទៀតមានកូនសាបយើងទៅធ្វើការអនុវត្តនៅក្នុងរចាក់ទាំងទេសំផាយហើយមានទាំងសច្ចៈទាំងមានចិត្តសប្បុរសជួយទទួលអានេះជាការវិធីជួយសារារៀនមកយើងអញ្ចឹងដល់ថ្ងៃនេះខ្ញុំសូមអរគុណហើយនឹងសូមអង្វរឲ្យយើងធ្វើឲ្យបន្តទៀតឲ្យរីកចម្រើនអរគុណច្រើន